សម្មាសម្ពុទ្ធមន្តាសម្ភគវតោអរហតោសម្មាសម្ពុទ្ធាសាបពុតព្រះដ៏មានព្រះភិយដ៏ចម្រើនយើងខ្ញុំប្រករណាទាំងឡាយមានសទ្ធាជ្រះថ្លាបាននាំមកនៅគ្រឿងសការៈទាំងឡាយមានការកម្រងគ្រឿងក្រអូមទឹកសពនិងភេសជ្ជៈព្រមដោយប្រតិមហើយយើងខ្ញុំប្រករណាទាំងឡាយសូមបង្អន់បូជាវេថ្វាយនៅគ្រឿងសការៈទាំងអស់នេះចំពោះព្រះរតនត្រ័យដូចតទៅឧកាសាមមយំបហន្តេបតិបាមកន្ធមាលាទីនេមសការានេមរតនតយាសាមអភិពោជយាមេមទុតិយំបេតតិយំបេមយំបហន្តេបតិបាមកន្ធមាលាទីនេមសការានេមរតនតយាសាមអភិពោជយាមេមសូមអនុមោទនាកណាចឹងជាកិច្ចបន្តទៅទៀតយើងរៀបចំជាក្បួនដង្ហែជាពីជួរទៅកុំចេះមិនច្រើនចឹងយើងរៀបចំក្បួនដង្ហែពីជួរកុំចេះជួយដកភេសជ្ជៈហ្នឹងទៅទៅចឹងញាតិញោមក៏ពីជួរទៅណាញាតិញោមយើងតិចសិនពីជួរសូមអនុមោទនាជ្រះថ្លាអនុមោទនាក្នុងការដង្ហែនៅគ្រឿងសក្ការៈបូជាថ្វាយចំពោះគុណរបស់ព្រះរតនត្រ័យដោយទឹកចិត្តជ្រះថ្លារីករាយគ្រប់គ្រប់ព្រះអង្គគ្រប់គ្រប់គ្នាអនុមោទនានមោតស្សៈភគវតោអរហតោសម្មាសម្ពុទ្ធាសៈនមោតស្សៈភគវតោអរហតោអាសនៈមោតังសភគវតោអរហតោសម្មាសម្ពុទ្ធាសង្ឃរិគិរិយានមសកាថ្វាយបង្គំនៃខ្ញុំព្រះករុណាចងមានដល់
អង្គនោះព្រះអង្គជាព្រះអរហន្តដ៏ប្រសើរទ្រង់ត្រាស់ដឹងនូវវិញ្ញាណយធម៌ទាំងពួងដោយប្របីចំពោះព្រះអង្គអាចារ្យណាប្រដៅព្រះអង្គឡើយបរិបកកោវយមយហੰបរិតាំងមមជីវិតាំងបហាយវកមិសាមិកតាំងមេសរណមតណោវ័យរបស់តថាគតចាស់ហើយជីវិតរបស់តថាគតមានប្រមាណតិចតថាគតនឹងលះបង់អ្នកទាំងឡាយហើយទៅឯទីពឹងចំពោះខ្លួនតថាគតបានធ្វើទុកហើយសូមអនុមោទនាយោសន្និសន្នោវរៈពោធិមូលេមិរង សសេនាង មហាតាង វិជ័យយោ សម្ពោធិមិកេ ឆេ អនន្ត ឡង កន្ត មោ កាន បនមាមិតព្រះសម្មាសម្ពុទ្ធអង្គឯណាទ្រង់គង់ចម្រើននៅព្រះអានាបាណសតិកម្មដ្ឋានលើរតនបល្ល័ង្គក្រមលំពោធិប្រឹងមិរិយធិរាជព្រមទាំងសេនាដ៏ច្រើនហើយទ្រង់ត្រាស់ដឹងនៅសម្មាសម្ពោធិញ្ញាណមានប្រាជ្ញារទីបំផន់គ្មានខ្ញុំព្រះករុណាសូមក្រាបថ្វាយបង្គំនៅព្រះសម្មាសម្ពុទ្ធអង្គនោះដោយគោរមអបមត្តាសតីមន្តោសុសីលាហោថាភិក្ខវោសុសមាហិតសង្កបាសច្ចតមនុរកថាមនាលភិក្ខុទាំងឡាយអ្នកទាំងឡាយកុំប្រមាទត្រូវមានស្មារតីមានសិលល្អមានតម្រេះតម្កល់នឹងល្អចូលរសាចិត្តរបស់ខ្លួនឲ្យរឿយរឿយចុះសូមអនុមោទនាយេចពុទ្ធិហេអតីតាចយេចពុន្ធាអនាគតាបច្ចុប្បន្នាចយេពុន្ធាអហង្វន្ទាព្រះសម្មាសម្ពុទ្ធទាំងឡាយអង្គឯណាដែលបានត្រាជាប្រពន្ធនិព្វានកន្លងទៅហើយក្តីព្រះសម្មាសម្ពុទ្ធទាំងឡាយដែលនឹងបានត្រាជាប្រពន្ធក្នុងកាលខាងមុខក្តីព្រះសម្មាសម្ពុទ្ធទាំងឡាយអង្គឯណាដែលបានត្រាជាខ្ញុំព្រះករុណាសូមក្រាបថ្វាយបង្គំនៅព្រះសម្មាសម្ពុទ្ធទាំងឡាយនោះក្រុមកាលទាំងពួងយោអិមាសមិងធម្មវិន័យអបមត្តោវិហារិសតិបហាយជាតិសង្សារាំងទុក្ខាសន្តង្គរិសតិភិក្ខុណាមិនប្រមាទហើយនៅក្នុងធម្មវិន័យនេះ
ភិក្ខុនោះនឹងលះបង់ជាតិសង្សារហើយធ្វើនៅព្រះពៀនជាទីបំផុតនៃកងទុកបានមិនខានសូមអនុមោទនីអតហង្តិការីយបថោចនាណង្មោថាបវេសាយឧជោចមង្គោថាមោអយ៉ាងសន្តិការោបណមាមេធម្មង ព្រះសាទធម្មអណាជាធម៌ប្រកបដោយអង្គ8ប្រការជាគន្លងដំណើរនៃព្រះអរិយបុគ្គលក្នុងកិរិយាញាណជនដែលប្រាថ្នានៅព្រះនិព្វានឲ្យចូលទៅកាន់ព្រះនិព្វានបានព្រះធម៌នេះជាធម៌រំងាប់បងនៅភ្លើងតងភ្លើងកិលេសជាធម៌ដ៏អន់ដំជាគុណញាណសានឲ្យចេញចាសង្សារតុងសូមក្រាបថ្វាយបង្គំនៅព្រះសាទហួមនោះដែរគោរមយេអរិយេអដ្ឋង្គតិកេមគ្គេបសន្នាអគ្គេតេបសន្នាអគ្គេខោបនបសន្នានាំងអគ្គោវិបាកោហោតេពួកបុគ្គលណាជ្រះថ្លាក្នុងមគ្គប្រកបដោយអង្គ8ដ៏ប្រសើរពួកបុគ្គលនោះឈ្មោះថាជ្រះថ្លាក្នុងព្រះធម៌ដ៏ប្រសើរផលដ៏ប្រសើររមែងមានដល់បុគ្គលអ្នកជ្រះថ្លាក្នុងព្រះធម៌ដ៏ប្រសើរសូមអនុមោទនីយេចតហមមាអតីតាចយេចថាមាអនាគតាបាចោបានាចយេថាមមាមេសាបតិព្រះធម៌ទាំងឡាយឯណាដែលជាធម៌របស់ព្រះសម្មាសម្ពុទ្ធដែលនិព្វានបន្លងទៅហើយក្តីដែលជាធម៌របស់ព្រះសម្មាសម្ពុទ្ធនឹងមានមកក្នុងកាលខាងមុខក្តីព្រះធម៌ទាំងឡាយឯណាដែលជាធម៌សម្ពន្ធត្រង់ប្រទេសស្ថានតងក្នុងកាលសមថ្ងៃនេះក្តីខ្ញុំព្រះករុណាសូមក្រាបថ្វាយបង្គំនៅត្រង់កាលទាំងពួងយេវិរិយកេធម្មេបសន្នាអគ្គេតេបសន្នាអគ្គេខោបនបសន្នានាំងអគ្គោវិបាកោហោតេពួកបុគ្គលណាជ្រះថ្លាក្នុងវិរិយកធម៌គឺព្រះនិព្វានពួកបុគ្គលនោះឈ្មោះថាជ្រះថ្លាក្នុងព្រះធម៌ដ៏ប្រសើរផលដ៏ប្រសើររមែងមានដល់ពួកបុគ្គលណាជ្រះថ្លាក្នុងព្រះធម៌ដ៏ប្រសើរសូមអនុមោទនីសង្ឃោវិសតោវរតេនធនីយោសន្តន្ត្រិយោសាបមលាបហៃណោគុណេហេនេកេអនាសវោតាំងបណ្ឌមាមិសង្ឃំព្រះអរិយសង្ឃឯណាដល់បរិសន្ធវិសេជាតេធនីយបុគ្គលដ៏ប្រសើរ
មានមន្តិលគឺរាទាតិកលែងតាមពួងបនសានបងហើយជាព្រះសង្ឃដល់ហើយនៅកិរិយាសម្រេចដោយគុណទាំងឡាយគឺថាជាព្រះថៃណាស្រមខ្ញុំព្រះករុណាសូមក្រាបថ្វាយបង្គំនៅព្រះអរិយសង្ឃនោះដោយគោរមយេសង្ឃេបសន្ណាអក្កេតេបសន្ណាអក្កេខោបនបសន្ណានាំងអកោវិបាកោហោតេពួកបុគ្គលណាជ្រះថ្លាក្នុងព្រះសង្ឃសាវករបស់ព្រះតថាគតបុគ្គលនោះឈ្មោះថាជ្រះថ្លាក្នុងព្រះសង្ឃដ៏ប្រសើរផល10ប្រសើររមែងមានដល់ពួកបុគ្គលអ្នកជ្រះថ្លាក្នុងព្រះសង្ឃដ៏ប្រសើរសូមអនុមោទនាយេចៈសង្ឃាអតីតាចៈយេចៈសង្ឃាអនាគតាបច្ចុប្បន្នាចៈយេសង្ឃាអហំវន្តិព្រះសង្ឃទាំងឡាយឯណាដែលជាព្រះសង្ឃបានសម្រេចមានដំផលកន្លងទៅហើយក្តីព្រះសង្ឃទាំងឡាយឯណាដែលជាព្រះសង្ឃនឹងបានព្រះសង្ឃទាំងឡាយឯណាដែលជាព្រះសង្ឃបានសម្រេចមាននិផលក្នុងកាលជាបច្ចុប្បន្ននេះក្តីខ្ញុំព្រះករុណាព្រះសង្ឃទាំងឡាយនោះក្រុមកាលទាំងពួងសង្ឃោតិវចនាំងសេដ្ឋានសង្ឃោតិបតមុតតមាំងណតិទេអ្នកសម័ងលោកេអញ្ញងសោតរសាយណាំងពាក្យថាព្រះសង្ឃជាពាក្យដ៏ប្រសើរបំផុតបទថាព្រះសង្ឃជាបទដ៏ខ្ពង់ខ្ពស់បំផុតពាក្យនឹងបទដតីដែលពិរោះដ៏ត្រជាក់ស្មើដោយពាក្យបទថាព្រះសង្ឃនោះក្នុងលោកមិនមានឡើយសូមអនុមោទនាព្រះពុទ្ធជាទីពឹងជាពំនឹងសពសន្តាព្រះអង្គកាលប្រាថ្នាធ្វើកសាងអស់កាលយុរាប់ដោយកោតកម្មបានត្រាស់ជាសាបញ្ញូច្បាស់ជាគ្រូលើភូមិឋានធ្វើកម្មជាកំរសន្និកត្រាប់ពុំបានតោយ៉ាលំបាប្រាំខ្ញុំសូមអសេរសាចិត្តប្រាថ្នាបង្គំថ្វាយព្រះពុណ្យករណាសន្តិចិត្តិបន្សំកាលតែងតែស្លាប់បងព្រោះចំណងកម្មជាគោលឲ្យវិលវល់អន្តលក្នុងភពតូចនិងភពធំហេតុតែជាចាល់អសាសង្ឃំកើព្រះពុទ្ធសែផ្សំចិត្តខ្ញុំសូមអ្នកមាសការនៅធัวប្របីប៉ិតកាន់បងនៅអវិជ្ជាគឺបណ្ដាញកិលេសឲ្យគុអវាងមានសង្វរៈសធាត្រង់កប់ដោយគុណសិលត្រង់គឺសមាធិបញ្ញានឹងកិលេសមានក្នុងអាត្មាជាបញ្ញាខេតាជន់ត្រូវការជាកុសលខ្ញុំសូមយាបង្គលជាបនប្រទុសពលជាមង្គលដល់សពសាន់ក្នុងសពសានការជ្រះថ្លាក្នុងការពោសសាននិករលឹកគុណព្រះរតនត្រ័យ
សូមឲ្យបានជាបច្ច័យឧបតិស័យរួចផុតអំពីទីដីទុកចាំពួងសូមអនុមោទនាសាធុនេះគឺសកលភេទញាតិញោមពុទ្ធបរិស័ទប្រុសស្រីតែងតែបំពេញរឿងរាល់ថ្ងៃសិលគឺមកកម្មវិធីចាប់ដើមនៅចាប់តាំងពីម៉ោង5មានមស្ការបរតនៈត្រៃសមាធិសលសមាធិរយៈពេលខ្លីក៏ដូចជាស្ដាប់អធរហើយនឹងដង្ហែបត្យសិនបូជាបតិបនឹងគ្រឿងសក្ការៈផ្សេងផ្សេងបន្ទាប់ពីដង្ហែបត្យសិនហើយពួកញាតិញោមប្រុសស្រីគឺបានមកបូជាផ្កាសកម្មភាពដែលញោមពុទ្ធបរិស័ទប្រុសស្រីតែងតែធ្វើជារៀងរាល់ថ្ងៃសិលថ្ងៃ8កើត8រោច15កើត15រោចឬក៏14រោចដាច់ខែដាច់អីជាដើមហ្នឹងគឺមួយខែខែពេញញាតិញោមដែលមកពីឆ្ងាយមកពីចិត្តគ្រប់ទីកន្លែងច្រើនណាស់បងជាផ្សេងញាតិញោមចិត្តចិត្តមានពេលលើគ្រប់គ្រាន់អាចអញ្ជើញមកយើងដូរពីការទៅដូចជាអីដតីដែលមិនមែនជាលក្ខណៈពុទ្ធសាសនាណាមកដូចជាពុទ្ធបរតនៈត្រៃមានប្រពុតជាប្រធានជាផ្សេងសាជាពធរំលឹកគុណពធរប្រសង់ទេសនាដូចជាគុណប្រសង់ឬក៏ស្រពធរហ្នឹងជាហេតុបាននៅបញ្ញាក៏ដូចជាដូចជាពិអជាពិសេសបឋមធានហ្នឹងគឺដូចជាចំពោះប្រពុតនឹងឲ្យធ្វើទៅអង្គព្រះនិព្វានទៅហើយតែនៅតែបានផលបានយ៉ាងសង្ឃអញ្ចឹងឯងជឿជាក់គុណដល់គុណព្រះសម្ដេចសម្ពុទ្ធនៅបានសេចក្តីតុងទៅដែលដល់ហើយនៅភ័យសូមឲ្យជាសានបានភ័យទៅដីសោកសូមឲ្យជាសានបានសេចក្តីសោកទៅហងព្រះករណាឲ្យភ្លៀងផ្លាត់ហើយក្នុងព្រះពុនជាម្ចាំងសូមព្រះពុទ្ធជាម្ចាំងអត់នៅទូនោះដល់ខ្ញុំព្រះករុណាទៅខ្ញុំសាធុកាយយវន្តេ
មិនមកដល់ទីនេះខ្ញុំមកជិះដល់ទីនេះពូជីជ្រើសតារាស្វាមីពូគុំរបស់ប្រាណណាតាមតែមានតែខ្ញុំមកជិះដល់ទីនេះចាំប្រមើលរបស់ខ្ញុំមកគុំតារាទី5អូយទីកោបានដល់ទីចំក្រុមទីហើយហើយតើទីតតែទៅតមានទៅហើយតោងជំរាបជូនញាតិញោមផងដែរគឺប្រហែលជាមិនយូរឡើយតាំងតើតាមពិធីបុណ្យប្រពៃណីទៀតគឺបុណ្យចូលឆ្នាំខ្មែរគាត់មានក្រុមប្រវត្តិចូលតាំងក៏មានកម្មវិធីរយៈពេល3ថ្ងៃដែលប្រព្រឹត្តទៅចម្រើនទៅដល់សហគមន៍យ៉ាងត្រូវនៅក្នុងបុណ្យចិត្តពរទីលំអិតអីយ៉ាងម៉េចម៉ាញាតិញោមអាចចូលទៅមើលពីប្រព័ន្ធចូលវត្តចូលតាំងព្រះកម្មទីថ្ងៃទី1ថ្ងៃទី2ថ្ងៃទី3ឯងមិនច្បាស់ខ្ញុំនឹងទទួលបានធៀបទៅព័ត៌មានអំពីតំណែងរបស់ការធៀបជូនអ្នកខ្ញុំទៅព្រះបានតាមបានធៀបតែព្រះកម្មទីតាមជាត្រូវទៅធ្វើទៅក្នុងកម្មវិធីទៅក្នុងរបស់ប្រព័ន្ធចូលឆ្នាំប្រតិបត្តិតាមទីមិនបានហើយមិនបានបាទអញ្ចឹងគឺញាតិញោមចង់ដឹងញាតិញោមអាចចូលអត្តមើលសំខាន់របស់គាត់ហើយញាតិញោមអាចចូលផងតបចូលរួមផងតបតាមកាយរបស់ខ្ញុំតាមបាត់ប៉ុន្តែនៅកាយសម្រាប់ជាកាយមិនបាត់ទឹកបាត់ផងអត្តមខាញ់ទៅយូរទេអញ្ចឹងក៏ឱកាសតែយើងមិនមានកងទឹកខំប្រឹងប្រែងអត្តមមិនសមគួរមិនទាន់មានមានកម្លាំងខ្លាំងខ្លាំងខ្លាំងបាទគឺយើងប្រឹងប្រែងធ្វើយ៉ាងណីល្អមកហើយទៅអប្រូដំណើរជីវិតរបស់យើងទាំងអស់គ្នាយើងមិនប្រកបការទៅតាមមិនមានក្នុងថ្ងៃណាក៏យើងមិនអាចដឹងបានដែរអញ្ចឹងមានតែការប្រឹងប្រែងទីយើងធ្វើនឹងសមគួរបានដែរដើម្បីជាកំណត់ត្រង់ពីក្នុងដំណើររបស់យើងតែត្រូវចេញពីលោកនេះទៅកាន់លោកមកតែការណាយើងមានស្បៀងប្រព្រឹត្តយើងអត់ទៅជួយអត់បរោះព្រោះការតាមផ្លូវថាអត់បាយថាអត់មានទៅកន្លែងសម្រាប់អីទេព្រោះយើងបាក់ត្រៀមដូចជាត្រាច់យ៉ាងណាមិញយើងទាំងអស់នេះតែការណាយើងមានប៉ុនប្រព្រឹត្តទៅពីយើងមានស្បៀងក្នុងការតាមផ្លូវមានទីកន្លែងសម្រាប់ណាស់អត់ត្រូវតែក្នុងដំណើរផ្លូវថាអត់យើងចាំចាំតែយើងប្រកាន់ទៅប៉ុនខ្ញុំក៏មិនដឹងថាចាស់អីធ្វើអានោះគឺខកណាស់ហើយចាំធ្វើទៅនៅក្នុងដំណើរថ្ងៃនេះមកដល់បាទបាទចិត្តសកសតែទៅទៅតាមបាត់ចូលទៅក្នុងខ្លួនបាទតែនរនេះក៏បានចិត្តរបស់យើងចំណេញណាក៏ខុសទៅយើងថាបាទទៅជាបានចូលដល់ទឹកដីរដ្ឋបាលគឺជាចិត្តនៃគ្រីស្ទអូទៅក៏បានហើយនៅក្នុងក្របខ័ណ្ឌនៃសាសនាក៏អបអរទៅក្នុងអំពីលក្ខណៈរបស់ការទៅអបអរទៅក៏បោះចោលក៏ការ